សួស្តីបងប្អូនថ្ងៃនេះបង្ហាញពីឧបករណ៍សម្រាប់ចោះរុនណាពេលខ្លះបងប្អូនទិញថង់ប្រភេទកឹបឬប្រភេទអីមិនដឹងទេពេលខ្លះថង់ខ្លះវាមានចោះរុនស្រាប់ថង់ខ្លះយកមកវាមានចោះរុនទេណាអញ្ចឹងយើងត្រូវការឧបករណ៍មួយដើម្បីចោះពេលដែលបងប្អូនទិញថង់ចំអត់ថង់មានចោះរុនអញ្ចឹងណាអញ្ចឹងឧបករណ៍នេះយើងចោះរុនបាន8លាអញ្ចឹងមិនថាថង់ក្រាស់ឬថង់ស្ដាងយើងអាចចោះបានទាំងអស់ណានេះហើយជាទូទៅថង់កឹបមាត់ថ្លាអញ្ចឹងវាអត់មានចោះរុនទេណាតែបើមកថាបងប្អូនអត់ហើយយើងចង់ចោះរុនយើងចោះបានណាចឹងបងប្អូនដែលមានតម្រូវការសម្រាប់ចោះរុនណាមិនថាជាក្រដាសឬមិនថាជាថង់ឯងបងប្អូនអាចចោះបានស្ដាងក៏យើងចោះបានក្រាស់ក៏យើងចោះបានណានេះថង់ប្រភេទថង់ស្ដើងនេះយើងចោះបានដូចនេះណាចឹងជាប្រភេទក្រដាសក៏យើងអាចចោះបានដែរអានេះសាកប្រអប់នេះហ្មងវាអត់មានអីចិត្តដៃណានេះចឹងឧបករណ៍នេះចោះបានច្រើនណាជាវាងរដែកណាអញ្ចឹងជ័រឬក្រដាសយើងអាចចោះបានណាហើយរុនវា8លីអញ្ចឹងបងប្អូនមានតម្រូវការអាចតាក់ទង20ដើម្បីព័ត៌មានបន្ថែមបានសូមអរគុណ។